បំពធរលនជាតិរលាយបំពធព្រែកលាយជាតិអំជួយជាតិអំជួយបំពធរលនជាតិរលាយបំពធព្រែកលាយជាតិអំជួយបំពធជុំវងអើយជាតិកើនយងបំពធជាតិរៀងជាតិសំសានបព្វធរគង់វងអើយជាតិកើនយងបព្វធរជាតិរៀងជាតិសំសានបនដាំសំដាំអូខែមរាជួយពីងើចារណាពីក្រុមក្រុមប្រានបនដាំសំដាំអខែមរាជួយពេញអាចារណាត្រង់ត្រង់ប្រានពីខ្ញុំចាចែងអើយថ្លែងពុំស្មានពីពោពិនមានចែងធ្នូម្ដងរាពីខ្ញុំចាចែងអើយថ្លែងពុំស្មានពីពោពិនមានចែងធ្នូម្ដងបិទភ្នែកស្រមៃស្នាដៃចាញ់ស្រមៃបោកពេលប្រឹងនឹងជួយជីវិតខែមរាបិទភ្នែកស្រមៃស្នាដៃចាញ់បោកពេលប្រឹងនឹងជួយជីវិតខែមរាប្រាសាទស្គមស្កៃអើយថ្លៃអង្គចារចនាប្រណិនមិនស្នាអេទៀនប្រាសាទស្គមស្កៃអើយថ្លៃអង្គចារចនាប្រណិនមិនស្នាអេទៀនកូនចៅតទៅជួនក្រោយអើយកូនចៅតទៅជួនក្រោយអើយគឺនាងនិងហើយចាំកុំក្លៀនជាម្ចាំងវាសនាអើយប្រទេញ